ជម្រាបសួរអ្នកគ្នាស្វាគមន៍មកកាន់វីដេអូ GDFI short clip ណាហើយវីដេអូនេះខ្ញុំកាត់ចូលមកពីវីដេអូវែងទេខ្ញុំយកកន្លែងណាដែលវាលយលយអញ្ចឹងនៅដូចជាការធ្វើ mission កាអីអញ្ចឹងណាអូខេអញ្ចឹងអ្នកគ្នាបើសិនជាចូលចិត្តកុំភ្លេច like share subscribe ផងដើម្បីទទួលបានវីដេអូក្រោយៗទៀតហើយវីដេអូវែងខ្ញុំផុសក្នុង channel ខ្ញុំដែរអ្នកគ្នាអាចទស្សនាបានโอเคนักเรียนจังคือมีหน้าปัญหาจุกเนี่ยในวิดีโอกราวย์